ุกกาสะแม่ยังพันเตวิสงวิสงระคันนาคายะเตสารเนนะสหปัญจสีลานิจามะตุเตยังเปยยังพันเตวิสงวิสงระคันนาคายะเตสารเนนะสหปัญจสีลานิจามะตะเตยังเปยยังพันเตวิสงวิสงระคังระคายะเตสารเนเนสหปัญจสีลานิจามะหานุกะหังกัตวาสีลังเตเทโรพันเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัมพุทธังสารนังเกชามิพุทธังสารนังเกชามิธัมมังสารนังเกชามิธัมมังสารนังเกชามิสังฆังสารนังเกชามิสังฆังสารนังเกชามิตุตยัมเปพุทธังสารนังเกชามิตุเตยัมเปพุทธังสารนังเกชามิตุเตยัมเปธัมมังสารนังเกชามิตุเตยัมเปธัมมังสารนังเกชามิตุเตยัมเปสังฆังสารนังเกชามิตุเตยัมเปสังฆังสารนังเกชามิตุตยัมเปพุทธังสารนังเกชามิตตยัมเปพุทธังสารนังเกชามิตตยัมเปธัมมังสารนังเกชามิตตยัมเปธัมมังสารนังเกชามิตตยัมเปสังฆังสารนังเกชามิตตยัมเปสังฆังนั่งสารนังเกชามิน้อมรับพรจากองค์ต่อแต่ปัจจุบันคือทายหยงโยมบางตัวโยมในสารณคมตั้งไปคือพระพุทธทอดสังจะตีปังเตียระลึกตีปังในชีวิตผมเรียนบทโหนาแต่อ้อมชาเลยลูกนี่หรือก็ในสารานาได้สัญญาหรือลูกใครเป็นเจียงกายอยู่ในพระพุทธทอดสังจะตีปังเตียระลึกอ้อวระมวยดองวระปีดองวระใบดองพอนุสมเหยียดโยมเตรจังปะนังเตสารณะเกหะนังปะเรปะนังอา
មៈភន្តិបាណាតេបាតាវេរមៈនិសិក្ខាបតិងសមាទិយាមិបាណាតេបាតាវេរមៈនិសិក្ខាបតិងសមាទិយាមិអតនេតេនេវេរមៈនិសិក្ខាបតិងសមាទិយាមិអតនេតេនេវេរមៈនិសិក្ខាបតិង សមាទិយាមិ កាមេសមិច្ឆាចារា វេរមៈនិសិក្ខាបតិង សមាទិយាមិ កាមេសមិច្ឆាចារា វេរមៈនិសិក្ខាបតិង សមាទិយាមិ មោសាវេទិវេរមៈនិសិក្ខាបតិង សមាទិយាមិ មោសាវេទិវេរមៈនិសិក្ខាបតិង សមាទិយាមិ សរាមេរយមជ្ឈបមាទិដ្ឋានាវេរមៈនិសិក្ខាបតិង សមាទិយាមិโสภาเมระยะมัจจปมาทัฏฐานาเวรมณีสิกขาปะเตงสมาทิยามิเอมาเนปัญจสิกขาปะเตยเนสาธุกังกตวาหาปมาเตนะนิจกาลังสมาระเขตัปเปงอามะภันเตเลนะสกตัญญันเตสิเลนะโภคสัมปติยะสิเลนะนังปะตังยันเตตาสมาสัยลังวิสาวเถยิญาติโยมทั้งหลายสาธุสัพพะโรโจรักษากาปีคือกิริยาสรณีทั้ง5นี้คือการสำหรับสัตว์โดยสัตว์ธรรมทั้งหลายก็ได้มีจะนังการห้ามขอดในการลวยตรอมอมปีญาติมิตรอมปีบ้องๆอมปีณดตัยไอนานุก็ได้ตุบใบโตยหรือก็จรังก็ได้นูรักษากากาปีនៅការមិនសេពគប់នៅគ្រឿងស្រវឹងនិងមេរីបារីជាដើមឬក៏ការនិយាយភូតភរកុហកយ៉ាងណានោះបបន្ទោអ្នកដតីយ៉ាងណានោះសូមញាតិញោមរក្សាសិលទាំង5នេះឲ្យបានខ្ជាប់មាំមួនព្រោះជាទីពូជជាទីពឹងរបស់ញាតិញោមដែលបានដល់នៅកំណើតជាមនុស្សឬក៏ជាទេវតានៃព្រះនិព្វានអាយអនាគតថានេនោះហងសាធុសាធុសាធុសម្រាប់បងញោមចាំដល់ទៀនសធានធម្មបុណ្យវិចិញ្ញានវិសំតរៈហើយសំតរៈនឹងនៅចិត្តពមៀននៅឆ្ងាយពមៀនចំណៅលើតុពមៀននៅក្នុងមុខញោមពមៀននៅក្រោយយ៉ាងឯណោះពមៀនដែរអញ្ចឹងញោមជាម្ចាស់ដើមទៀនប្រធានដើមបណ្ណឹងមានចិត្តប្រកាន់ជាប់ថាសំប្រយៈទាំងអស់ជាទីទៀនរបស់ញោមឱកាសនេះគឺយករបស់ទាំងអស់ប្រគេនដល់ព្រះសង្ឃវាប្រគេនដល់ព្រះសង្ឃទាំងអស់គ្នាប្រគេនតាមផ្លូវចិត្តប្រគេនតាមផ្លូវវិការប្រគេនតាមផ្លូវកាយអញ្ចឹងសូមញោមទាំងអស់លើកដៃសំពះទាំងអស់គ្នាហើយកម្មថាតាមឲ្យលោកអាចារ្យវិជ្ជាវិសំភរៈទ
ាំងចិត្តទាំងឆាយទាំងអស់ព្រោះគេនៅប្រសងយូរណាស់សូមអនុមោទនាសូមអនុមោទនាវិជ្ជាហាននិងសម្ភារៈព្រោះគេនៅប្រសងសូមអនុមោទនានាមោតាសៈភៈគៈវៈតោអរិហត្តោសម្មាសម្ពុទ្ធេសៈនាមោតាសៈភៈគៈវៈតោអរិហត្តោសម្មាសម្ពុទ្ធេសៈនាមោតាសៈភៈគៈវៈតោអរិហត្តោសម្មាសម្ពុទ្ធបបិទ្ធប្រកាសណាទាំងឡាយដល់ចម្រើនហើយបបិទ្ធប្រកាសណាទាំងឡាយដល់ចម្រើនហើយទីចង្ហាន់បណ្ឌបាទីចង្ហាន់បណ្ឌបាហើយយើងចង់ប្រកាសណាទាំងឡាយនេះហើយយើងចង់ប្រកាសណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានមកដោយធម៌បានមកដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌យើងចង់ប្រកាសណាទាំងឡាយយើងចង់ប្រកាសណាទាំងឡាយសូមទីចំពោះដល់សូមទីចំពោះដល់លោកអ្នកដ៏មានគុណទាំងឡាយលោកអ្នកដ៏មានគុណទាំងឡាយលោកតាយិនសតមានលោកតាយិនសតបានមរណកាលកន្លងទៅតាមមរណកាលកន្លងទៅគម្រប់100ថ្ងៃថ្ងៃនេះគម្រប់100ថ្ងៃថ្ងៃនេះនឹងលោកយាយលឹមសេងនឹងលោកយាយលឹមសេងដែលបានមរណកាលកន្លងទៅតាមបានមរណកាលកន្លងទៅគម្រប់9ឆ្នាំជាដើមគម្រប់9ឆ្នាំជាដើមយើងខ្ញុំប្រកាសណាទាំងឡាយយើងខ្ញុំប្រកាសណាទាំងឡាយសូមវេនៅមន្តកៈភ័ត្រនេះសូមវេនៅមន្តកៈភ័ត្រនេះព្រមទាំងបរិខាព្រមទាំងបរិខាប្រគេនដល់ប្រកាសណាទាំងឡាយប្រគេនដល់ប្រកាសណាទាំងឡាយមានប្រពុតជាប្រធានមានប្រពុតជាប្រធានសូមលោកអ្នកដ៏មានគុណទាំងឡាយសូមលោកអ្នកដ៏មានគុណទាំងឡាយមានលោកតាយិនសតមានលោកតាយិនសតនឹងលោកយាយលឹមសេងជាដើមនោះនឹងលោកយាយលឹមសេងជាដើមនោះសម្គាល់នៅមតកៈភ័ត្រនេះសម្គាល់នៅមតកៈភ័ត្រនេះថាដូចជារបស់នៃខ្លួនដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលសូមអនុមោទនាយកចោលនោះអនុមោទនារួចហើយនោះអនុមោទនារួចហើយសូមរួចរត់តសូមរួចរត់តចាក់ទុកទោចាក់ទុកទោពៀវរៈទាំងពួងពៀវរៈទាំងពួងសូមឲ្យបានសម្រេចសូមឲ្យបានសម្រេចនូវសម្បត្តិទាំងឡាយ3ប្រការនូវសម្បត្តិទាំងឡាយ3ប្រការគឺសម្បត្តិមនុស្សមួយគឺសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយនូវសម្បត្តិព្រះនិព្វានមួយនូវសម្បត្តិព្រះនិព្វានមួយហើយសង្គួរហើយសង្គួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាលោកអ្នកដែលមានគុណលោកអ្នកដែលមានគុណបានជួចអាយុចោលហើយអំណាចផលានិសងហើយអំណាចផលានិសងហូជូនទៅហើយហូជូនទៅដាច់នេះហោមិនដាច់នេះហោរះ2ដងផងអពរះ2ដងផងអពរះ3ដងផងអពរះ3ដងផងសាធុសាធុសាធុ
ព្រះរាជានមោគញោមនៃចិត្តញោមនៃឆាយទាំងអស់គ្នាតាំងចេតនាដើម្បីទុគិញ្ញាណនិងសំរិយព្រមព្រមគ្នាជាមួយ2 3បានយល់ណាជាងទៅតាមជំរួលដើម្បីស្ដាប់ប្រសងសំដែងធម្មវិថាខ្លីៗនិងបានស្គាល់ទិសកសលជូនដល់ព្រលឹងវិញ្ញាណខណ្ឌនិងយោងចិនសពយោងលំសេងជាបន្តទៅទៀតព្រមទាំងអបការីជួនរបស់ទៀតយោងគ្រប់គ្រប់គ្នាមេត្តាបៃតាដូនជីតាញាតិកាទាំង7សន្តានដែលបានបបែកចែកឋានទៅកាន់លោកខាងមកហើយព្រមទាំងបបការីជួននៃវត្តជូតនារាមរបស់យើងគឺប្រសាងនិងសហោះដែលបានបង្កើតវត្តជូតនារាមរបស់យើងចាប់តាំងពីឆ្នាំ1985រហូតមកដល់ពេលនេះយើងសាងសង់ផ្លាប់យើងបានក៏ផ្លាស់ដូរទីលំនៅហើយដូច្នេះសូមញាតិយើងពុទ្ធបរិស័ទចែកបុណ្យចែកកុសលផ្សាយបុណ្យផ្សាយកុសលដល់អ្នកទាំងអស់នោះនឹងខ្មែរទូទាំងពិភពលោកនៅក្នុងប្រទេសនិងក្រៅប្រទេសព្រមទាំងសពសត្វទាំងអស់នៅក្នុងវិលវត្តសង្សារចឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានបុណ្យមានកុសលហើយការបើទិសច្រើនយ៉ាងណាដល់អ្នកដតីសត្វដតីបុណ្យកុសលនោះកាន់តែមានច្រើននៅក្នុងខណ្ឌបណ្ដាននឹងរូបរាងកាយរបស់ញោមពីព្រោះបុណ្យកើតដោយចេតនាជ្រះថ្លាចែកសេចក្តីសុខសេចក្តីចម្រើនដល់អ្នកដតីដល់សត្វដតីចឹងសូមញាតិញោមពុទ្ធបរិស័ទតទៅនេះគឺសូមស្ដាប់នៅព្រះធម៌ទេសនាសង្ខេបខ្លីៗដើម្បីបំពេញបន្ថែមនៅបុណ្យកុសលរបស់ញាតិញោមនៅក្នុងថ្ងៃម្សិលមិញនឹងថ្ងៃនេះថ្ងៃនេះគឺធម្មកថាមួយមកអំពីវត្តសរិយារង្សីក្រុងសិលារបស្ាព្រះអង្គនិមន្តមកអំពីកម្ពុជាក្រោមព្រះអង្គបានលះបង់ពេលវេលាកតាបកិច្ចដ៏ធំធេងដើម្បីជាតិដើម្បីសាសនាបានតស៊ូប្រឆាំងនឹងការគ្រប់គ្រងការឈ្លានពានរបស់យួនហើយត្រូវយួនធ្វើបាបរហូតដល់ភៀសខ្លួនមកនៅស្រុកយើងនេះហើយដូច្នេះជាតិយើងពុទ្ធបរិស័ទយើងកម្រនឹងរកបានខ្មែរជាអ្នកតស៊ូទាំងសហោះនិងប្រសង់ឥឡូវនេះយើងបានប្រសង់ដែលជាអ្នកតស៊ូយកជីវិតដាក់ដើម្បីជាតិដើម្បីសាសនាចឹងសូមស្ដាប់នៅព្រះធម៌ទេសនាអំពីកម្ពុជាក្រោមយល់ណាយើងកម្របានស្ដាប់ព្រោះទេសនាអំពីកម្ពុជាក្រោមព្រោះយើងខ្លះបានទៅស្រុកកម្ពុជាក្រោមកណ្ដាច្រានៅលើហ្នឹងហើយកម្ពុជាក្រោមកំពុងតែល្បីកំពុងតែគេស្គាល់សប្ដាហ៍ថ្ងៃនេះមានវត្តស្អាតស្អាតរាប់ពាន់រាប់រយឆ្នាំណាយល់ណាគឺជាដែនដីដ៏ចាស់នៃប្រជាណាចក្រកម្ពុជាយើងយើងសូមរតនីព្រះអង្គពន្យាមលីចន្ទាថ្ងៃសុំនិមន្តកណ្ដាលសូមក្រាបថ្វាយបង្គំព្រះពុទ្ធបធម៌ព្រះសង្ឃអវរៈ2ដងនិងអវរៈ3ដងដោយតាំងសេចក្តីមិនបានប្រមាទក៏ខកាន់ពេលនេះផងដែរគឺថាព្រះគ្រូចាមតាវត្តចូលតនារាមព្រះអង្គក៏បានរដ្ឋវិរព្រះអង្គសមាធិដើម្បី
សម្ដែងនៅធម៌មានកថាខ្លះខ្លះវេកឯកនៅសេចក្តីអត្ថនៃចំនួនដើម្បីចែកជូនជាតិយើងសម្ដាប់តែមុននឹងវេកឯកនៃសេចក្តីទាំងអស់នោះក្នុងកាលណាសូមខន្តីអភ័យទោសជាស្ដាយយ៉ាងទីសម្ណាក់នៃប្រពុតធម៌ប្រសងដោយចំការណាពុញ្ញេចេតនាពលបង្កាច់ដល់ធម៌អវិនិច្ឆ័យទេព្រោះនៅទីនោះគឺប្រពុតម្ចាស់ដែលជាមហាធិរខាងលើហើយមួយទីនោះគឺញាតិញោមទាំងអស់សាធុសាបរិសុទ្ធជាគណៈកម្មការចារញាតិញោមឧបាសកបាសិកាដែលបានធ្លាប់ចេះដឹងរៀនថាសូត្របានច្រើនជាងថាទៀតក៏ថាបានដែរក្នុងថ្ងៃនេះគឺជាថ្ងៃ10ខែ2ឆ្នាំ2018ត្រូវនឹង11ខែមិថុនាហើយត្រូវជាខួបរបស់ញាតិញោមបាសបាសិកាដែលមានឈ្មោះលោកគ្រូមហាធិបានលើខាងដើមមកហើយហើយនឹងគេអង្គខ្ញុំកាលណាអាត្មាភាពក៏ដឹងថាញាតិញោមដែលជាសម័យដើមប៉ុនម្ចាស់ដើមទីនោះព្រមទាំងកូននិងចៅបានខំលេលោកពេលវេលាកំណត់នៅថ្ងៃនេះដែលត្រូវនឹងចំនៅថ្ងៃនៃការមរណកាលរបស់ឧបាសកបាសិកាដែលបានចែកឋានទៅហើយញាតិញោមទាំងអស់ដែលជាបុត្រាបុត្រីឬក៏ត្រូវជាកូនជាចៅរបស់អ្នកស្លាប់ទាំងអស់នោះឃើញថាបានកិត្តនឹងការពិចារណាត្រីនេះនៃលោកសន្សំនៅពេលវេលាឬក៏វត្ថុមួយចំនួនឲ្យសមនឹងការដល់ពេលនេះគឺជាខួបរបស់ឧបាសកបាសិកានឹងដែលគ្រូមហាទេបានពោលខាងដើមមកហើយនោះអញ្ចឹងទេអាត្មាដាក់សំណួរសួរញាតិញោមថាឥឡូវទៅជាខួបទៅចោះប៉ុន្តែសំខាន់នេះគឺសំខាន់ថ្ងៃអីគឺសំខាន់នៅថ្ងៃការស្លាប់របស់ឧបាសកបាសិកាដែលបានកត់ចែកឋានទៅហើយនោះរហូតដល់គម្រប់មកមកជុំមួយឆ្នាំហ្នឹងគឺជាខួបដើម្បីទុកជាអនុស្សាវរីយ៍ដើម្បីទុកជាសតិនៃស្មារតីឲ្យញាតិញោមកូនចៅចំនួនតតគ្នានឹងឲ្យដឹងថាថ្ងៃហ្នឹងតែបើតាមសេចក្តីបទវិញនៅដីការបស់ព្រះសម្មាសម្ពុទ្ធគឺឲ្យតែញាតិញោមបានធ្វើល្អបានធ្វើបុណ្យបានធ្វើទានឧទ្ទិសពេលណាក៏បានគួបពេលណាក៏បានដែរតែខ្មែរយើងជាគណៈកម្មការប្រពុតសាសនាគាត់មានការត្រីរិះក៏ឲ្យមានការផ្លាំងផ្លាត់ចំពោះមនុស្សធម្មតាទេញាតិញោមការផ្លាំងផ្លាត់ការមិនស្គាល់ឬក៏ជាកម្មដែលមិនឲ្យស្គាល់ទៀតហ្នឹងរមែងចេះតែកើតមានដែរណាជួនកាលទៅមិនអីមិនអីទេពេលណាធ្វើក៏បានពេលណាធ្វើក៏បានរហូតដល់ឆ្នាំដល់ខែមិនដែលធ្វើជូនពួកគាត់ផងបានមិនដែលធ្វើជួបពួកគាត់ផងទៅឲ្យច្បាស់ឲ្យប្រកាសនៅថ្ងៃណាដែលក៏ស្លាប់យើងធ្វើថ្ងៃនោះវាមានលំហឬក៏ជាកំណឹងជាមូលដ្ឋានឲ្យមានការចប់តតគ្នាទៅព្រោះណាបើសិនជាពេលណាខែណាឆ្នាំណាមិនបានធ្វើឲ្យធ្វើឲ្យចំឆ្នាំដែលគាត់បានស្លាប់ជាការមួយជុំកំណត់ហ្នឹងព្រោះឲ្យបើសិនជាយើងគិតឲ្យច្បាស់ទៅទៀតញាតិញោមទាំងឡាយកូនចៅរបស់ញាតិញោមឬក៏ផ្ទាល់ខ្លួនរបស់ញាតិញោមនឹងតែងធ្វើពិធី birthday នោះណាមិនដែលភ្លេចទេដល់ថ្ងៃដល់ពេលវេលាដល់ខែកំណត់នឹងចាប់ផ្ដើមធ្វើ birthday ទិញនំខេកទិញទៀនទិញគោកផ្ក្រំប្រព្រឹត្តសប្បាយអញ្ជើញញាតិញោមមានតាំង
្លែកផ្លែកផងដូចជាស្រាវាចដងនោះសបាយអលោកក្រឹកក៏ក្រែងតែបើសិនជាខួបអាហ្នឹងអាចផ្លេចដែរណាអាចផ្លេចដែរខួបជាដូនខួបជាតាខួបម្ដាយខួបបុកជួនទៅពេលណាធ្វើក៏បានពេលណាធ្វើក៏បានអាពេលណាពេលណានឹងឯងរហូតដល់ស្លាប់ទៅទៀតមិនដែលបានធ្វើឲ្យពួកគាត់ផងណាអញ្ចឹងសេចក្តីផ្លែងផ្លត់សេចក្តីអើវង្វេងរកកម្មរបស់សត្វលោកដែលបានធ្វើកាលដែលនៅរស់នឹងរមែងយាងឲ្យកូនចៅភ្លេចធ្វើក៏មានដែរណារមែងធ្វើភ្លេចធ្វើក៏មានដែរហើយការសោយនៅទុក្ខរកទុក្ខសោកការសោយនៅកម្មនៃការអត់ឃ្លាននៃការក្តៅក្រហាយរបស់សត្វដែលបានកើតនៅក្នុងឋានដែលមិនល្អនឹងយំស្រែកទាំងហូយំឯងតែកូនចៅរវល់តែអោសបាយដើរផឹកដើរស៊ីដើរច្រៀងដើររំសបាយគ្រប់ទីកន្លែងតាក់តងស្រឡាញ់ខឹងក្រោតអីមានបានចាប់អារម្មណ៍ទៅឬក៏មានលឺសូរសំឡេងអ្នកដែលសង្ហោយំស្រែកហៅឲ្យជួយសំបាយសំទឹករំដោះកាមឯណាអញ្ចឹងសរបញ្ជាក់ឃើញថាបើសិនជាពួកកំណើតនៃការសបាយនៃការជប់លៀងនៃការអីហ្នឹងមិនមានជាការហាមផុតទេណាប៉ុន្តែអាសេចក្តីត្រីរីពិចារណាថាបើសិនជាយើងដឹងគុណចំពោះម្ដាយឪពុកចំពោះជីដូនជីតាអានឹងគឺយើងគួរតែធ្វើការកំណត់ឲ្យច្បាស់នៅមូលដ្ឋានជាគ្រឹះដើម្បីឲ្យមានការតគ្នាទៅបើសិនជាជីតាស្លាប់មកកូនរបស់គាត់ហ្នឹងក៏ធ្វើតឆ្នាំនឹងទៀតទៅបន្ទាប់ពីម្ដាយឪពុកស្លាប់ក៏កូនតកហ្នឹងធ្វើបន្តរហូតឲ្យថ្លៃទៅជាតំណាងតឡប់ជួនទៅខួបយាយខួបតាមិនដូចគ្នាទេខុសថ្ងៃគ្នាខួបម្ដាយឪពុកខុសថ្ងៃគ្នាតែបើសិនជាគាត់ធ្វើមិនបានគ្រប់ពេលក៏ធ្វើមួយថ្ងៃសរុបទាំងអស់ក៏បានបើសរុបទាំងអស់ក៏បានញាតិញោមទាំងឡាយនេះឯងបានស្មោះថាសម័យដើមទៀនម្ចាស់ដើមបុណ្យពាក្យនេះគឺគ្រប់គ្រាន់នឹងស្ដាប់ណាស់សម័យដើមទៀនគឺញាតិញោមដែលជាម្ចាស់ដើមទៀននៅពេលនេះមានការកត់ចាប់កោតាមបាយដាំទឹកត្រូវកត់តាំងពីធ្វើមហូបស្លឆាលីងសពគ្រប់បែបយ៉ាងត្រីជាតិប្រហុកបន្លែអីហ្នឹងគឺជាម្ចាស់ដើមទៀនគឺការធ្វើឲ្យទៅជាទៀនដើម្បីជូនទៅលើបុគ្គលដែលមានសិលឬក៏បុគ្គលដែលមានគុណធម៌ណាដូចតែពេលនេះអញ្ចឹងទៀនញាតិញោមទាំងឡាយដែលធ្វើនៅពេលនេះជាទៀនសាធារណៈឬក៏ឲ្យឈ្មោះថាសង្ឃទៀនគឺការកំណត់គឺការថ្វាយចង្ហាន់បណ្ឌបាទនេះចំពោះព្រះសង្ឃដែលមានរូបអង្គអាត្មាភាពតាំងពីព្រះអង្គមហាទេនៅខាងលើនោះអាចជាដើមហើយបន្តទៀតនោះគឺញាតិញោមទាំងអស់គ្នាបានដល់ចាស់ជីដូនជីតាក្មេងនៅពេលនេះដែលមុនបាញ់ញាតិញោមបានធ្វើអីគឺសុំសិលណាអញ្ចឹងញាតិញោមទាំងអស់ដែលនៅក្នុងពេលនេះគឺជាអ្នកមានសិលទាំងអស់គ្នាបានសំសិលបាញ់វិញក៏មានអាណាទៅរកត្រីរកបកងរកក្តាមរកអីស្ងោសាច់គេស្ងោអីណាមិនដល់មានញោមណាពូណាម្នាក់ទៅអីខ្លាំងដាក់ទៅភ្លឺភ្នែកដាក់ទៅដេកឲ្យលក់មិនដល់មានទេតែមិនដល់មានអាណាជិះទៅរកស៊ីកັບនេះកັບនោះអីហ្នឹងក៏មិនដល់មានដែរអញ្ចឹងមានថាញាតិញោមដែលនៅក្នុងពេលនេះដែលនៅក្នុងសាលានេះគឺជាអ្នកដែលមានសិលហើយបើសិតអីហើយទៀតហ្នឹងគឺបានដល់ទាំងអស់គ្នាដែរគឺបានដល់បុគ្គលដែលមានសិលហើយគុណធម៌យ៉ាងណាវិញគឺអ្នកញោមបានមកស្ដាប់ធម៌បានស្ដាប់ការទូលមានបានស្ដាប់ការអប់រំយល់ដឹងជាវាក្នុងការពៀនៅអំពើបាបផ្សេងផ្សេងដែលនាំឲ្យកើតនៅបាបហ្នឹងហើយមានអ្នកញោមខ្លះ
ជួនទៅនៅផ្ទះអាមេរិកមិនដូចផ្ទះនៅស្រុកយើងទេណាតិចអំដឹងទៅណានៅតែផ្ទះទៅនិយាយចាស់មានមីងទាំងអស់នៅតែផ្ទះទៅអញ្ចឹងឯឱកាសនៃការនិយាយគ្នាមិនសូវបានប្រមាណអញ្ចឹងមិនសមទុកឱកាសនិយាយនឹងឲ្យបានច្រើនបន្តិចតែមកដល់វត្តមកដល់កន្លែងណាសាធារណៈជុំគ្នានិយាយឲ្យរឿងមិនសមទុកណាវាអស់មកទៅព្រោះនៅផ្ទះមិនដឹងនិយាយមិនណាអាចារ្យញាតិញោមអើយស្ងាត់ណ៎ចេះតែជួយតែចេះតែជួយទៅអាហ្នឹងយើងថាយមិនកើតដែរណាព្រោះថាតំបន់ខុសគ្នាបើសិនជានៅប្រទេសកម្ពុជាយើងទៅអាធិបអាកាសក្តៅញាតិញោមបានអញ្ជើញពីផ្ទះមួយទៅផ្ទះមួយប្រាប់ដំណឹងចេះប្រាប់ដំណឹងចាំរាល់ថ្ងៃដល់មកនេះមួយខែមួយឆ្នាំជួនដែរជិះទៅផ្ទះមកជួបគ្នាម្ដងអាលេងអត់ដៃម្ដងអញ្ចឹងទេឃើញថាការអប់រំមិនមែនជាការងាយស្រួលការសិក្សាមិនមែនជាការអនុវត្តបានងាយៗទេវាតតតែយើងមានការអត់ធ្មត់នៅក្នុងចិត្តហេតុផលមួយគាត់ដែលធ្វើឲ្យមានការស្ងប់ស្ងៀមបានគឺញាតិញោមយកសមាធិនៅក្នុងចិត្តហ្នឹងព្រោះណាគឺយកសមាធិគឺញាតិញោមអង្គុយតាំងចិត្តស្ងប់រងាប់សំរួមញាតិញោមនឹងឃើញកំហុសខ្លួនណាឥឡូវញាតិញោមបាននិយាយគ្នាចិត្តច្រើនអញ្ចឹងហ่ะអាពេលនេះពីនេះទីអាយមកដល់ពេលញាតិញោមអង្គុយសមាធិនឹកឃើញញោមសម័យសម័យដល់ពេលដែលញោមលន់មាត់ឬសូមាត់ខ្លាំងខ្លាំងគួរឲ្យជ្រះថ្លាដែរអត់ញាតិញោមអង្គុយសមាធិឃើញតែបើសិនជាញាតិញោមមិនអង្គុយសមាធិពិចារណារកនៅចំណុចដែលមើលឃើញទៅអាក្រក់នឹងស្ដាប់អាក្រក់នឹងឮហ្នឹងញាតិញោមមើលមិនឃើញទេតើដល់កាលណាអង្គុយសមាធិតាំងចិត្តអត់ដោតទៅចំណុចដែលអាក្រក់ទាំងអស់ចេញមកវាបានញាតិញោមដែលបងបានណាដែលបងបានហើយកុសលក៏កើតចូលមកក្នុងចិត្តរបស់ញាតិញោមក៏ស្រួលដែរញាតិញោមទាំងឡាយដូចដែលសុភាសិតពោលថាអន្តបាលអសោវទានិសិខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្លឹកឈើពុំមានពណ៌លឿងណាដើមឈើដែលស្លឹកឈើពុំមានពណ៌លឿងហើយជិះអីនឹងរបូតត្រូវញាតិញោមជិះអីនឹងរបូតជិះអីនឹងគ្រុះធ្លាក់ចុះមកហ្នឹងហើយដែលមើលឃើញពណ៌លឿងបានគឺសក់សថ្មិញបាក់សម្លេងមិនពីរោះតិចខ្លងស្បែកជ្រៀវជ្រួញអីហ្នឹងអាហ្នឹងមើលឃើញទុំពណ៌លឿងហើយអាហ្នឹងឯងតែប្រសាមាសពុទ្ធសម្ដែងហ្នឹងបណ្ឌោបាលសោវិទានិសេខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្រឹកឈើទុំមានពណ៌លឿងហ្នឹងញាតិញោមខ្លះក៏ច្រឡំខ្លួនថានៅខ្លាំងនៅនិយាយបាននៅស្ដាប់បានគាត់ប្រើអំណាចជាយាយជាម៉ែជាអីទៅប្រើបជាបជិញសម្ដីអីសក់បែបសក់យ៉ាងហ្នឹងអាព្រិចខ្លួនឯងមានកលលឿងហ្នឹងវាធ្វើឲ្យសង្គមគ្រួសារក្តីសង្គមក្តីពិបាកនឹងយកយល់គ្នាដែរដោយសំអាងខ្លួនដោយអាងខ្លួនចាស់ហ្នឹងអញ្ចឹងហើយបានយើងត្រូវដាក់ខ្លួនឯងឲ្យទុំដោយកលលឿងអញ្ចឹងងាយស្រួលយ៉ាងបានធ្វើបន់ងាយស្រួលយ៉ាងបានស្ងប់រងាប់ងាយស្រួលដែលយើងហាមនៅសម្ដីណាដែលគួរនិយាយមិនគួរនិយាយពិចារណាទៅតាមការពេលវេលាគួរហើយធ្វើឲ្យសាច់ញាតិបងប្អូនឬក៏កូនចៅនឹងបានសុខតាមខ្លួនយើងផងណាកុំក្តៅក្រហាយពេកកុំតែអន្ទែងពេកធ្វើអ្វីអ្វីសង្កត់ទៅតាមពេលវេលាខ្លួនអ្នកក្នុងកាលឥឡូវនេះប្រៀបបីដូចជាស្រឹកឈើទុំមានពណ៌លឿងហើយយកមកកល់មកខេប្រតិតសិស្បៀងគឺកុសលរបស់អ្នកសោតក៏គ្មានស្បៀងហ្នឹងមិនទៅស្បៀងគឺកុសលរបស់អ្នកសោតក៏គ្មានហ្នឹងគឺការប្រសាមាសម្ពុទ្ធដឹងថាញាតិញោមពុទ្ធបរិស័ទតែអំណាងតែអំណួតនៅខ្លួនដែលមានកម្លាំងអំណួតនៅទ្រព្យសម្បត្តិឬក៏មួយអានខ្លួនធ្វើបានច្រើននៅកុសលហ្នឹងប៉ុន្តែបើសិនជាទ្រឹស្ដីហ្នឹងក៏ដល់គឺយើងត្រូវតែដាក់ខ្លួនឲ្យទៀតចិត្ត
គឺថាខ្លួនមិនតន់មានស្បៀងទុកុសលនឹងបានពេញបរិបូរទេគឺត្រូវតែសន្សំរឿយរឿយយកចិត្តទុកដាក់បើទោះបីជាធ្វើហើយបានច្រើនប៉ុណ្ណឹងក៏ខំគិតថាខ្លួនឯងមិនតន់គ្រប់គ្រាន់ដែរទើបបានធ្វើឲ្យចេតនានៃកុសលចិត្តនឹងបានកើតឡើងជារឿយរឿយគ្រប់ពេលវេលាគ្រប់ថ្នាក់ចិត្តទាំងអស់ត្រូវតែដាក់ខ្លួនអញ្ចឹងឥឡូវញាតិញោមសាកគិតមើលញាតិញោមខ្លះការរកស៊ីមានទ្រព្យសម្បត្តិមានអីសពគ្រប់បែបចឹងតែបើសិនជាមានអ្នកទី2ទី3មកខ្ចីប្រកបជាមិនមានថាដោយចិត្តទេគ្មានផងខ្វះនេះខ្វះនោះប៉ុន្តែមានអានឹងការសាកអន្សមទ្រព្យសម្បត្តិហើយចុះបើយើងដាក់ខ្លួនយើងថាយើងស្បៀងកុសលយើងមិនសូវមានដូចដែលយើងបានកំណត់លុយកាក់ទ្រព្យសម្បត្តិយើងចឹងដែរទៅអាត្មានិយាយប្រៀបមួយទៀតញាតិញោមខ្លះបានស្ដាប់ច្រើនអំពីការធម្មសាសទេសនានិយាយអំពីសតនពៀននិយាយពីតឋានសួគ៌តពៀនសុខអញ្ចេះសុខអញ្ចោះរហូតការហោះហើររហូតដល់ការសំដែងបរិហាអីធ្វើអីចិត្តនោះចេះថ្លាហើយក៏ប៉ុន្តែបន្តែញាតិញោមភ្លេចគិតម្យ៉ាងដែរណាញាតិភ្លេចគិតត្រង់ចំណុចណាគឺត្រង់ចំណុចដែលខ្លួនបានកើតជាមនុស្សណែរហូតតែគិតខ្ពស់ពេកនោះចឹងថាខ្មែរយើងចូលចិត្តតែឆ្លោះគ្នាត្រង់តែគិតខ្ពស់ភ្លេចគិតអំពីឋានៈដែលខ្លួនកំពុងតែរស់នៅបច្ចុប្បន្ននេះតែត្រូវធ្វើអ្វីចូលចិត្តតែគិតខ្ពស់អញ្ចឹងកុំឲ្យពេលវេលានៃការគិតខ្ពស់នោះគិតគិតទៅចោះប៉ុន្តែធ្វើយ៉ាងម៉េចឲ្យការរស់នៅក្នុងបច្ចុប្បន្ននៃមនុស្សនេះឲ្យបានសុខទៅដោយអសុចរិត3ណាកាយសុចរិតវិជ័យសុចរិតមនោសុចរិតហ្នឹងគឺកាយល្អមិនក្ដុំក្ដាំងមិនទៅហឺតែងមិនក្ដាប់មាត់មិនព្រាបថ្មីមិនមួងៅកាយល្អមិនបៀតបៀនចំពោះសត្វមិនលួចទ្រព្យសម្បត្តិអ្នកដទៃហ្នឹងហើយកុំភ្លេចអសោះបែកទៅដល់វេឆ្ងាយស្ថានសួគ៌ស្ថានព្រះនិព្វានអីហោះហើរសម្ដែងរត់អីទេកុំឲ្យភ្លេចអំពីការកើតជាមនុស្សត្រូវធ្វើឲ្យឲ្យល្អសង្គមល្អសង្គមគ្រួសារល្អប្រទេសជាតិក៏បានសេចក្តីសុខដែរណាហាវិជ័យសុចរិតមូលបង្កាច់និយាយដើមពូតភោកុហកបចោះបជាងបឆិតបជាងញូញងបោកប្រាស់អ្វីសពគ្រប់បែបយ៉ាងឯងគឺជាវិជ័យសុចរិតគឺសម្ដីអាក្រក់វិចារអាក្រក់អញ្ចឹងបើដើម្បីឲ្យល្អមកវិញផ្លាស់សុចរិតមកសុចរិតវិញមកសម្ដីល្អផ្អែមល្ហែមទន់ភ្លន់ចេះទុកចេះដាក់និយាយការពិតឃើញអីនិយាយហ្នឹងមិននិយាយមូលបង្កាច់ជាដើមហ្នឹងហ្នឹងឯងមនោសុចរិតគឺចិត្តអាក្រក់ចិត្តឃើញខុសសពបែបសពយ៉ាងយើងផ្លាស់ប្ដូរពីចិត្តអាក្រក់ហ្នឹងមកពីមនោសុចរិតវិញមកគឺចិត្តឃើញត្រង់ឃើញច្បាស់នៅធម៌ដែលជាយានជំនិះជាគ្រឿងនាំសត្វលោកឲ្យឆ្លងផុតចាកទុក្ខលំបាកផ្សេងៗហ្នឹងគឺកុំឲ្យភ្លេច3ហ្នឹងព្រោះណាកុំគិតអីច្រើនកុំឲ្យភ្លេចកាយកាយសុចរិតគឺកាយអាក្រក់ផ្លាស់អាក្រក់មកល្អជាកាយសុចរិតកុំឲ្យភ្លេចវិជ័យសុចរិតគឺវិចារអាក្រក់ផ្លាស់មកល្អអាក្រក់មកជាល្អជាវិជ័យសុចរិតកុំតាំងចិត្តអាក្រក់តាំងចិត្តល្អមកវិញមកហៅថាមនុស្សសុចរិតញាតិញោមចាំបានទេបើកុំគិតអីច្រើនហើយអាត្មាក៏ពេលនេះលោកគ្រូចៅលកាវត្តចតនារាមលោកបានលះសនាមច្រើនដែរតាំងពីវិរៈអីស្នេហាចិត្តអីហ្នឹងតាមប្រទៅញាតិញោមខ្មែរក្រមខ្មែរលើអីហ្នឹងគឺជាខ្មែរតួយទេគឺការកាន់ពុទ្ធសាសនាមានមេត្តាធម៌មានករុណាសេចក្តីអនិច្ចសេចក្តីស្រឡាញ់ហ្នឹងគឺមិនខុសគ្នាទេក្បួនវត្តអារាមការកសាងក្បាច់រចនាមានព្រះ
មានមេដាបេដាការគោរពបុណ្យទានប្រពៃណីចូលឆ្នាំខ្ញុំបានគ្មានខុសគ្នាទេញាតិញោមចាំឲ្យបានអាត្មាចេះតទៅទីកន្លែងណាចេះតប្រាប់ញាតិញោមខ្មែរក្រមខ្មែរលើទោះបីយ៉ាងណាក្តីការអាណិតការស្រឡាញ់វាប្រសើរជាជាងជាតិដដតីគេស្រឡាញ់ចឹងដែរដោយគេបង្កប់បង្កប់នៅចិត្តអាក្រក់ចិត្តអប្រីមកលើជំនឿចិត្តយើងចឹងទេពេលវេលានេះផងដែរហើយអាត្មាក៏បានបញ្យល់ញាតិញោមតបានជ្រាបអំពីម្ចាស់ដើមបុណ្យសម័យដើមទៀននឹងបុណ្យដែលញាតិញោមបានធ្វើទាំងអស់នេះគឺការកើតឡើងដោយម្ចាស់ដើមបុណ្យដែលមានឈ្មោះដោយនៅក្នុងឱកាសពេលនេះចឹងដែរហើយញាតិញោមដែលបានអញ្ជើញចូលរួមឱកាសបុណ្យពេលនេះញាតិញោមបានតាំងចិត្តនៅការវេចង្ហាន់ឬក៏រក្សាសិលឬក៏នមស្ការភាវនាតាធននោះទាំងអស់គ្នាគឺជាអ្នកមានបុណ្យទាំងអស់គ្នាពោសាធវោញាតិញោមសាធុសាបរតទាំងឡាយខ្ញុំការណាថាភាពក៏បានសម្ដែងពេលវេលាពេលនេះក៏សំថាសំរងសំតាមកាលហើយចឹងទេខាខុសឆ្គងយ៉ាងណានោះសូមខន្តីអភ័យទោសហើយសម្បត្តិទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈអតលៈនិងសម្បត្តិ៣គឺសម្បត្តិនោះទេពតាព្រះនិព្វានញាតិញោមតាំងចិត្តសេចក្តីប្រាថ្នាយ៉ាងណានោះសូមឲ្យបានសម្រេចចូលសេចក្តីប្រាថ្នាទៅហងមួយលើទៀតនោះគឺថាពុកកការិយជនដែលបានស្លាប់ដៃកាយទៅហើយទោះបីជាឆាប់ប្រៃយុគប្រៃនោះសូមពុកកការិយជនដែលជាកូនជាចៅនៅក្នុងកាលពេលនេះតាំងចិត្តរំលឹកឈ្មោះគាត់សូមឲ្យពុកកការិយនោះបានរួចចាកទុកទោសឬក៏បានកើតក្នុងទីណាដែលមិនសមរម្យសូមឲ្យរួចផុតចាកទៅកើតក្នុងទីដែលសមរម្យប្រសិនជាកើតក្នុងទីដែលសមរម្យហើយជាភយោភីព្រឹងរត់តែចម្បានឲ្យបានសុខវែងឆ្ងាយតទៅមុខទៀតហើយបែរក្រោយសັບសាទៅកាយញោមកូនចៅដែលនៅរស់សូមជួបចំពុកតែសេចក្តីសុខសេចក្តីចម្បានអភ័យអន្តរាយទាំងឡាយណាសូមមកការពារបញ្ជាសូមឲ្យមានសេចក្តីសុខទាំងអស់គ្នាទៅហងសូមអនុមោទនីនិមោទសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធោសនមោតោសាភិក្ខវៈតោសម្មាសម្ពុទ្ធោសនមោតោសាភិក្ខវៈតោអរហតោសម្មាបុណ្យកសាអនិច្ចវតសង្ខារាឧបតវយតាមិនោបច្ចត្វានឆន្ទតេសំវោបាសមោសុខោវជរំវតយំកាយយោបតវងអតិសេសតិចតោបេយានោនរាខានវកលង្ករំយថាវិរិសហាបូរាបរិពូរិនទេសាករំផ្លូវតេទាំងឡាយមានតលេដងសង្ជាតាមដោបេងដែងញាំងសាកោគឺសមតអាចបេងព្រៀតដល់បេងមិនអេវំមេវៃតោកណ្ណាំតានឹងឧបកបតេ
ទៀនដែលទៀនយួរទៀនឯកោទៅអាយហើយអំពីលោកនេះរំដែងសំដាយផលដល់អ្នកដែលចែកឋានទៅកាន់ប្រលោកហើយដូច្នោះអាយតាំងបាច់តាំងតបមហាខពមេវសន័យចតោសូមអត្តផលគឺផលជាទីគាត់ចាត់ដែលអ្នកប្រាថ្នាហើយតាំងចិត្តថាចូលឲ្យសម្រេចដល់អ្នកឲ្យបានចាប់រូរានតាំងចិត្តសាពេលអរិនទៅសង្កាបាសូមតម្រែកៅទាំងពួនចូលបែងដល់អ្នកចាំតបានអាសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមកជោតរាសោយថាពំនោសោដោយកាមនីមានរាស្មីក៏រងរឿងជាកាវិស័យអាជ្ញានៃប្រាថ្នាទាំងពួងឲ្យសម្រេចបានសាពីទីយ៉ាងវេកានតោសូមឲ្យចម្រៃទាំងពួងទាំងឡាយប្រាជែងថាចូលឲ្យជាវៀងចែងឆ្ងាយទៅសាបរោគវិនាសន្តោសូមឲ្យរកតំពួងរបស់អ្នកជាសាស្បាយទៅមេតេវន្តវន្តរាយយោអន្តរាយកុំបីមានដល់អ្នកឡើយសុខៃទីជាយោកាព្រះសូមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងពីវេទនាស័យលេសនាចាំងវត្តយើងចាយដល់តាមរោធម្មាវត្តឋានតាយវណ្ណោសុខំកលាំងធោះគឺពោទាំងឡាយបួនប្រការគឺអាយុមួយពោសម្បល់កាយមួយនៃសោកមួយកម្លាំងមួយរមែងកម្លាំងអោការជាណេតដល់អ្នកដែលមានសេចក្តីអន់កាយថ្វាយបង្គំដល់ព្រះតនត្រ័យជាប្រកបដោយនាងអ្នកដែលមានសេចក្តីគោរពដល់បុគ្គលដែលជានាងសេចក្តីចម្រើនដោយគុណនាងសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាប្រធាចាអាយុតពលតទីរវណ្ណតបរធានតនាមានបញ្ញាជាអ្នកឲ្យនៅអាយុជាអ្នកឲ្យនៅកម្លាំងជាអ្នកឲ្យនៅសម្បល់កាយជាអ្នកឲ្យនៅប្រាជ្ញាសោខាសទិតាមេធាវីសុខាំងសោអតិកេចិត្តនមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកអតិថារមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញញាយងតាថាបលាំងវានណាំងសុខាញ់ចបរិភានណតបុគ្គលណាបានឲ្យនៅអាយុផងនៅកម្លាំងផងនៅសម្បល់កាយផងនៅសេចក្តីសុខផងដល់អ្នកអតិថិហើយឈ្មោះថាឲ្យនៅប្រាជ្ញាទីធាជាសវាហោតិយាតិយាធោបបាចិត្តិបុគ្គលនោលូបានកើតក្នុងភពណាណារមែងមានអាយុវែងមានយោសបរវាក្នុងភពនោលូប្រវេទសាភងាងកលាំងនាងគោទាំងពួងចូលមានដល់អ្នករាខន្ធសាភទេវតាសូមទេវតា
បីបញ្ញរៈសាណោអនាសាពពុទ្ធិនភិវេនៈដោយអានភិបនៃពពុទ្ធិអាចារ្យព្រះអង្គសាបកម្មានភិវេនៈដោយអានភិបនៃពពុទ្ធិពួនសាប្រសង្គាដោយអានភិបនៃប្រសង្គទពងសតិយសោថិភវន្តតេសុត្រៃកង្វាយជោមានបានអ្នកឲ្យបានសកកោសតិវិសតិយចនតិថាសន្ធមាទសាធម្មាទុយទាំងពលាងេតាស្មងរតនាតិយស្មងសំប្រសាកនិជាតសោសំផានៃចិនដែលជាត្រាំងប្ររតនត្រៃណូបានីចោជាផលសម្រាប់ចោជាផលសម្រាប់ចោជាផលសម្រាប់ទុសាទុសាសូមជម្រាបលោកយាយលោកតាទាំងអស់គ្នាលោកយាយលោកតាទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបូជាព្រះធម៌ទេសនាបានបច្ច័យចំនួន $146ទៀត $146ដូច្នេះខ្ញុំបន្ថែមដើម្បីឲ្យបានគ្រប់150ពីនេះសូមជូនបងជូនកសាងដល់លោកយាយលោកតាទាំងអស់គ្នាប្រកបដោយពុទ្ធពរនៃពុទ្ធតាគឺអាយុវណ្ណៈសុខៈលក្ខប្រោកញ្ញសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះនិព្វានពោទាំង4សម្បត្តិទាំង3ដូចជាលិតាកូនចៅប្រុសស្រីស្នានៅពលណាមួយទៅសូមបានសម្រេចដូចប្រតិបត្តិណាសូមអនុមោទនីអសុំចម្រើនពរញាតិញោមពុទ្ធបរិស័ទអោកលាថ្ងៃនេះឱកាសនេះគឺចៅហ៊ុនតែកញ្ញានុពទានបង្ខួបគម្រប100ថ្ងៃជូនដល់ញោមយ៉ាងសុតនិងគួប9ឆ្នាំជូនដល់ញោមលឹងសេងហើយថ្ងៃស្អែកគឺបុណ្យតែកញ្ញានុពទានជូនដល់ញោមអុកខាន់ជាតេតៈអគ្គលេខាធិការវត្តយើងទាំងហើយយាយោមពុទ្ធបរិស័ទជាជាតំណាងបុណ្យពុទ្ធមង្គលនាវង្គេអង្បាតតាំងសង្វរុទ្ធមង្គលពុទ្ធេយោខលិតោទូសោពុទ្ធោកម្មតោតាំមេញាពុទ្ធមង្គលនាវង្គេបងមិនចាក់ទូវិខានបារាញ់ធម្មេយុកាលិតោទូសោធម្មូកម្មតោតាំងមេញពុទ្ធមេញជេនវង្គេអានសង្ខេញបងមិនសង្ខេយុកាលិតោទូសោសង្ឃូកម្មតោតាំងមេញវិធីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអង្គឹងផលនិណាជួយមេត្តាបៃតាខ្ញុំយកជីដូននិងជីតាគ្រូអាចារ្យតែអោយធំមៀកមិនគ្រប់នេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាកុសលសូមទៀនឲ្យតាមតាមទួមុនពលថ្ងៃណា
ទុកសល់ទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលលាភទាំងអស់នេះទៅជូនដល់ខ្ញុំផងដោយបំណងកូនបីឆ្វេងតាមអូននៅឯណាមិនប្រហែលបានជូនមកសូមមានចិត្តរីករាយបានជួបលោកគ្រប់គ្នាតាមបីសាយកំសាន្តសូមឲ្យបាននៅសុខគ្នាកូនចៅទាំងអស់គ្នាបានគោជាជួយដល់ឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមឲ្យមានគ្រប់គ្នាព្រមទាំងមានតែសន្តានចូលខំប្រឹងប្រែងប្រព្រឹត្តសាសនាខោឲ្យបានសពថ្ងៃសាសនាមានកំធ្វើទៀនសាភិវនាអាចរកក្នុងលោកីប្រុសស្រីមានស្មារតីរៀនសូត្រសាសនាព្រះគ្រូមានបញ្ញាមិនស្គាល់ផ្លូវនឹងតែទៅព្រះនិព្វានជាទីសុខសេនសាយ៉ាបងបាទចាក់មុនទៅគុណបុណ្យដៃជាងដឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាឲ្យយើងមកជួបជុំមានពុទ្ធាហារសូមបាយប្រគេនដល់ជាតិខាពុទ្ធព្រះបរមព្រមទាំងព្រះសង្ឃសូមសាយភិបាលបុណ្យទុសសង្ឃបច្ចៈចំជួយតែមេត្តាបិតាដល់ក្រុមញាតិមិត្តបាយភូមិបែកចែកឋានហើយលោកទៅទីណាសូមពុទ្ធទេតាដូចកូនកំតើយឲ្យដឹងកំរួយថាថ្ងៃនេះហើយកូនចៃធ្វើទៀនទទួលផលឡានេះសង្ឃកំកាន់ទូមានទូទុកទៅមុខប៉ុន្មានក៏សូមឲ្យបានទុក្ខភ័យនៅជីវារួមសង្ស័យសូមជួយចូលសំឡាស្ដៅសុខស្រីដល់អ្នកភៀនមកកាហាំងតាំងស្មារតីអស់សេរីថ្វាយបង្គំព្រះមេត្តាក្នុងគុណក៏ដងអត់ត្រង់ក្រៃនៅគុណព្រះបិតាក្នុងអាចារ្យលោកចាំបីលោកធួនទៀងក្រៃរកអីព្រៀបទៅគុំបានខ្ញុំក៏អត់សុនធានធ្វើបន្ទៀងកំដោប្រាខ្វល់រកមិនបានធ្វើបន្ទៀងតបគុណអ្នកបាក់ថ្ងៃមានតែចិត្តចិនតាកិតគឺជាចិត្តរលឹកអ្នកគុណអ្នកតែបង្កើតខ្លួនខ្ញុំមកជួបបានចាំក្រៃមានបានឲ្យប្រែបងបងហាត់បងហើយមកឲ្យខ្ញុំចាំចេះក្នុងខ្លួនអើគុណម្ចាស់ខ្ញុំអើយព្រះសម្ដែងអើយតបធំធួនខោខោយើងបីសួនព្រៀបនឹងគុណគុណបានទេប្រាណេនឹងអើពុកចៃបាញ់ចប់បីបងពេបងបងអស់កាយនេះសមត្ថវាលើប្រទុំបានខ្ញុំមិនព្រៃគុណត្រៃនឹងសោកថ្ងៃមិនដែលខាន
ៀមគឺប្រាំប្រាសូមបញ្ជូនបន្តអ្នកនៅអង្គយេតិកាបងប្អូនណាមានគុណជាទេវតាអិនព្រំយៈព្រះយុវរីជាស័ក្សីព្រះតរនីជាពេជ្រមានពួកខ្ញុំមានចិត្តស្មោះស្ម័គ្ររលឹកនឹកស្មានមានថ្វាយបង្គំគុណស្មាននោះនៅឯអង្គអក្សរាទេកសា30នោះសំបីជាចំពោះបាក់បង្កើតជាចំណាកាយេប្រែថាខ្លួនគង់មានខ្លួនរារូបាក៏កើតជាទេសាសក់សតណាកំណត់នាមហើយរូប5 4 9ហើយសក់សត5 4នាមរាល់គ្នាសក់សំនាមលោកបានទុកកំណត់មកទូឯងហើយខ្ញុំធ្វើក៏ចូលមើលហើយពួកពិតដោយកាយវាចាចិត្តភ្លេចនឹកគិតព្រោះហួរទៅសូមម៉ែពុកអានទូសូមសំដោះអត់ទូខ្ញុំខុសចូលម៉ែពុកកុំយកទូខ្ញុំតទៅទៀតតាមបីនឹងសំរួមរងយ៉ាងប្រមមិនឲ្យគ្នាសូមជួបពុកម៉ែទៀតរហូតដល់ទៅពីមកយ៉ាងកញ្ចិកុសលកម្មតបក្រាបព្រះអរិយមគ្គយកាយេនិយាចាមគ្គសាទេតសេសុគតំកតំនិសន្តាសញ្ញិណោអត្ថយេចសាតាអសញ្ញិណោកតំបញ្ញាបលំមៃហង្សាទេគៀជីកវន្តុទេតំកតំសុវិជីតំចិនណំបញ្ញាបលំមៃយេយេកតំធនាជាណន្តិទេវីរំវានិវេតយុងសាទេលោកកម្មហិយេសាតាជីវន្តាហារហេតុកាមនុញ្ញំបុជិណាសាទេលផលពុទ្ធៈមេចេតុសាទេកម្មកុសលឯណាអាយិកាអត់សៅបងយើងខ្ញុំបានកសាងដោយព្រះកាយវាចាចិត្តកុសលទាំងអស់នេះជួយបង្កាត់នាំសត្វឲ្យជាប់ចិត្តតែនៃទីអត់កំសត្វណាសញ្ញាមនុស្សទេតាឬអញព្រំសត្វអូនធំព្រមទាំងសត្វអសញ្ញាសោបាទចំណែកគុណដែលជាគុណអរថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការកុសលនិងញាណទៀតស្អែថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រាំងឲ្យដំណឹងយ៉ាងនេះថាដល់ជននៅឯនោះតសាងពុញកិរិយាវត្ថុជាផ្លូវឆើតឆាយហើយគេឲ្យគិតផលកាយចូលមានចិត្តស្រស់បានទុនកាយទៅទួលយកសត្វលោកទាំងអស់នេះដែលបានគូតរៀងមកហើយបានបរិភោគនៅអាហារទៅលោកបានទាំងអស់នោះបានសុខាសព្វគ្រប់ប្រាណអាហារយ៉ាងចំណានសុខឲ្យបានកុំខានឡើយជាខ្ញុំកាន់ទីដ
ៃនេះខ្ញុំក៏សូមគោរពអរគុណចា៎ជាជ្រៅចំពោះអង្គតាយាយមេពូបងប្អូនទាំងអស់គ្នានិយាយទៅចា៎ចាស់ចាស់ក្មេងក្មេងក៏ដោយចា៎ហើយតើបានជួយធ្វើម្ហូបនិងជួយនឹងកម្លាំងកាយកម្លាំងចិត្តនឹងថាអ្នកធ្វើម្ហូបនឹងក៏អ្នកបានជួយមកហើយចា៎ហើយសូមអរគុណច្រើនចា៎សូមជូនពរសូមជូនដល់គ្រប់គ្រប់គ្នាហើយពិសេសសូមជូនពរជិតដល់ឱកាសឆ្នាំថ្មីសូមជូនពររស់ស៊ីមានបានប្រកបការងារទាំងអស់សូមរលូនហើយចូលធ្វើការគ្រប់គ្នាសូមឲ្យបានប្រាក់ខែច្រើនច្រើនពិសេសសូមឲ្យសុខភាពល្អទាំងអស់គ្នាក្នុងឆ្នាំថ្មីខ្ញុំដល់មីគីអីញ៉ៃចាស់គាត់ថាអរគុណច្រើនចា៎បានចូលរួមហើយបានជួយទាំងអស់គ្នាចា៎អរគុណអរគុណចា៎ហើយពូពូវិញវិញបងប្អូនទាំងអស់ចា៎អរគុណច្រើនសម្រាប់ខាងចំផៅអរគុណសំតោសនិយាយបានបងបាយអរគុណយ៉ាងអរគុណបណ្ណបានបណ្ណអូខេអី